គណៈបច្ចមប្រតិភបញ្ជូនរុករកទំនើបទំនើបទៅជួយអ៊ុយក្រែនធូរសង្គ្រាមប្រយុទ្ធនឹងរុស្ស៊ីនៅលើទឹកដីរបស់អ៊ុយក្រែននោះរុស្ស៊ីណាស់វិញត្រូវបានរៀបកម្មខាក compong តៃបញ្ចេញរុករករបស់សម័យសហភាពសូវៀតចេញពីគ្លាំងហើយយកមកធូរសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនក្រុមស្រាវជ្រាវនៃក្រមចារកម្មដែលមានឈ្មោះថាក្រមចារកម្ម ជម្លោះបានបញ្ចេញរបាយការណ៍របស់ខ្លួននៃការស្រាវជ្រាវនឹងសើបអង្កេតនោះដោយរកឃើញថាកងទ័ពអ៊ុយក្រែនកំពុងត្រៀមលក្ខណៈយ៉ាងពេញទំហឹងក្នុងការប្រព្រឹត្តសកម្មភាពវឹករបស់ពួកប្រចាំប្រទេសជាពិសេសគឺរដ្ឋ draft ទំនើបទំនើបប្រភេទ layopard 2ដែលត្រូវពួកបញ្ចាំប្រទេសបញ្ជូនទៅឲ្យអ៊ុយក្រែនហើយបើតាមដំណឹងមកថារថក្រោះទាំងនោះរាប់សាប់គ្រឿងដល់ដៃកងទ័ពអ៊ុយក្រែនហើយតបអ៊ុយក្រែនកំពុងបញ្ជូនចូលទៅសមរភូមិបន្តក្រុមចារកម្មនេះដែលមានឈ្មោះកាត់ហៅថា CITIM បានទម្លាយព័ត៌មានថានៅក្នុងដៃពួកបញ្ចាំប្រទេសបញ្ជូនរថក្រោះទំនើបទំនើបទៅឲ្យអ៊ុយក្រែនធ្វើសង្គ្រាមនៅលើសមរភូមិរបស់ អូក្រែនគឺកងទ័ពរុស្ស៊ីឯណោះកំពុងតែយកចាញ់រថក្រោះសម័យសហភាពសូវៀតដែលជារថក្រោះមិនទំនើបនោះចាញ់ពីឃ្លាំងរបស់រថក្រោះទាំងនោះមានដូចជារថក្រោះ T54 T55 ជាដាក់ក្រុមស្រាវជ្រាវនៃក្រុមចារកម្ម CIT នេះបានដឹងថាក្បួនកងវរដឹករថក្រោះប្រភេទចាស់ចាស់សម័យសហភាពសូវៀតដឹកមកកាន់សមរភូមិហើយនៅភ ieck កង្កាយប្រទេសហើយរថក្រោះខ្លះដឹកចូលទៅអព្ភតិកម្មាទៀតផងតាមដំណឹងមកថារថក្រោះដែលទំនើបបំផុតមួយដែររបស់រុស្ស៊ីនោះសម័យសហភាពសូវៀតគឺរថក្រោះប្រភេទ T-62 ក៏ត្រូវបានដឹកចញ្ចពីឃ្លាំងរបស់វាផុកដែរមកធ្វើសង្គ្រាមនៅលើទឹកដីតុយក្រេក្រុមចារកម្មនេះបញ្ជាក់ថា T-54 T-55 របស់រុស្ស៊ីនេះវាផលិតតាំងពីឆ្នាំ1959ហើយ T-62 វាផលិតនៅឆ្នាំ1900 79មានជិបប្រភេទរកក្រោះពាក់កណ្ដាលទំនើបតែប៉ុណ្ណោះវាមិនអាចបំពាក់អាវុធទំនើបទំនើបដូចរកក្រោះ T90 របស់រុស្ស៊ីដូចទីវាមិនអាចបំពាក់កុំព្យូទ័របានទីផងបើទោះជាព្យាយាមអភិវឌ្ឍរបស់វាក៏មិនតាន់រឹងមាំដូចទីបើធៀបនឹងរកក្រោះ T90 របស់រុស្ស៊ីដែលធ្លាប់អស់មក through សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយអ៊ុយក្រែនក៏ បានបាញ់កំតិចរុបក្រុបប្រភិតនេះជាចលនក្រឹមផោកដែរវិជាស្ថានអន្តរជាតិសិក្សាយុទ្ធសាសបានប្រមាណថារុស្ស៊ីបាត់បង់រុបក្រុបទំនើបទំនើបរបស់ខ្លួនដែលផលិតក្នុងក្រុងសង្គ្រាមលោកលើកទី2 នឹងសមីការទូសវ័តចុងក្រោយនេះដូចជា T90 T72 ជាដើមគឺបាត់បង់ដល់ទៅ1020គ្រឿងហើយក្នុងនោះអ៊ុយក្រែនក៏រឹបអស់បាន550គ្រឿងទៀតផងតែយ៉ាងណាក្រសួងកាវិជាតិអ៊ុយក្រែនអះអង្ថាខ្លួនគេបាត់បាញ់កំទេចនិងរឹបអស់រថក្រោះរបស់រុស្ស៊ីដល់ទៅជាង3500គ្រឿងទៅហើយមកដល់ពេលនេះតែសម្រាប់រុស្ស៊ីជាប្រទេសដែលមានរថក្រោះច្រើនជាងគេបំផុត គឺច្រើនជាងសហរដ្ឋអាមេរិកតិចអាចមានដល់ទៅ6000គ្រឹងទៅ7000គ្រឹងឯណោះនេះជាប្រភេទរថក្រោះធុនធុនតែនៅពេលនេះក្រុមអ្នកសិក្សាសង្គ្រាមឲ្យដឹងថារុស្ស៊ីបាត់បង់រថក្រោះនៅលើសមារភូមិនៃប្រទេសអ៊ុយក្រែននេះគឺជាពាក់កណ្ដាលទៅហើយមកដល់ពេលនេះទាំងរថក្រោះសម័យសហភាពសូវៀតនិងរថក្រោះសម័យទំនើបនេះយ៉ាងណារុស្ស៊ី បាត់បង់រថពាសដែកក៏វិលហក់ឡើងជិត7000គ្រឿងទៅហើយបើទូជារុស្ស៊ីមានរថពាសដែករហូតដល់ទៅជាង10000គ្រឿងក៏បាននោះកាលដែលរុស្ស៊ីបាត់បង់រថក្រោះរថពាសដែករហូតប្រព័ន្ធកម្លឹងធំអស់ជាង2000គ្រឿងនោះអ្នកជំនាញផ្នែកសង្គ្រាមមើលឃើញថាមហាអំណាចមួយនេះចុកសើចខ្លាំងអំចម្ពោះតបថ្មឈើការចុកសើចតបថ្មឈើនោមអោយរុស្ស៊ីពិបាកយកឈ្នះលើទឹកដីអ៊ុយក្រែនណាបាត់ បបថ្មជើងបាត់បង់អាវុធរបស់ខ្លួនយ៉ាងសបាប់នេះគឺគ្មានលទ្ធភាពដើម្បីវាចូលទៅទឹកដី អ៊ុយក្រែនហៅកាន់ការបង្រឹកទឹកដីពីអ៊ុយក្រែនបានដូចទីដូចជាពេលនេះសំបីតែសមរភូមិតូចមួយនៅបាក់មុតក្នុងខេតដូន្យាក់ភិកខាងកើតប្រទេសនោះគឺរុស្ស៊ីពុំទាន់យកបានពីអ៊ុយក្រែននៅឡើយនោះទេកណះដៃរុស្ស៊ីស្លាប់តបប្រព័ន្ធអ្នកទៅហើយក្នុងសមរភូមិមួយនេះចាប់តាំងពីសង្គ្រាមផ្ទុះឡើងនៅថ្ងៃទី24កុម្ភៈមករុស្ស៊ីបានបងតបដទៅជិត166000អ្នកទៅហើយនេះបន្តតាមការជອບផ្សាយ របស់ក្រសួងកាពីជាតិអ៊ុយក្រែនបើទៅយាយពីសាពាវុឌ្ឍវិញរត់ទាំងរកក្រោះរត់ពីដែកប្រព័ន្ធកំភ្លើងធំប្រព័ន្ធរកកែប្រព័ន្ធមីស៊ីលបាញ់យន្តហោះរទុនដឹកផៅវីយន្តហោះចម្បាំងអធំភេកេចៈគឺរុស្ស៊ីបាត់បង់ឬលើសមត្ថភាពដល់ទៅ20000ហើយនោះចំណាយឯអ៊ុយក្រែនរបស់វិញពុំបានអះអាងដោយខ្លួនឯងថាបាត់បង់តបឬរកក្រោះប្រមាណ10000ពាន់អ្នកនោះទីអ៊ុយក្រែន មិនដែរបញ្ជាក់តួលេខពីការខនខាតរុកក្ររបស់ខ្លួនសាពីវត្តរបស់ខ្លួនម្ដងណានុទីចំនួនទបរបស់អ៊ុយក្រែនក៏អ៊ុយក្រែនមិនដែរបង្ហាញពីតួលេខស្លាប់ទបរបស់ខ្លួនឬបាត់បង់ទបរបស់ខ្លួននោះដែរប្រភពចារកម្មរបស់អាមេរិកឲ្យដឹងថាអ៊ុយក្រែនអាចបាត់បង់ទបនៅលើសមរភូមិជាង10ម៉ឺននាក់តែចំណែកភាគីរុស្ស៊ីនៅវិញបាត់បង់ទបនៅលើសមរភូមិគឺ ចិត្ត220000អ្នកពាក្យថាបាត់បង់តបនៅលើសមរភូមិនោះគឺមានតបស្លាប់តបនិងតបរងរົບនោះបានន័យថាតបទាំងនោះมันអាចកានអាវុធធ្វើសង្គ្រាមបានទៀតនោះទីនាយយ៍អំពីអ៊ុយក្រែនដែលត្រូវទទួលបានរថក្រោះធំធុនពីពួកប្រចាំប្រទេសនោះឥឡូវនេះប្រទេសប្រមាណជាង15ប្រទេសនោះសម្រាប់អស់ហើយបញ្ជូនរថក្រោះ Leopard 1 Leopard ពីរុករកទំនើបផលិតនៅអាលម៉ង់នោះទៅឲ្យអ៊ុយក្រែនប្រទេសកាណាដាអ៊ីតាលីអេស្ប៉ាញអង់គ្លេសប៉ូឡូនអាលម៉ង់ដែលមានរុករកប្រភេទនេះបានបញ្ជូនរុករករបស់ពូកីទៅឲ្យអ៊ុយក្រែនហើយគឺប្រទេសខ្លះផ្ដាល់រហូតដល់ទៅ14គ្រឿងជិត20គ្រឿងក៏មានផងដែរប្រទេសខ្លះផ្ដាល់4គ្រឿង5គ្រឿងប៉ូឡូនប្រកាសថាផ្ដាល់លេអូប៉ាតចំនួន14គ្រឿងលេអូប៉ាតជាប្រភេទរុករកធុនធុនបើធៀបនឹង រុករក T90 ចំនួន hey? ថ្មីរបស់រុស្ស៊ីគឺមានអនុភាពប្រហែលនេះសម្រាប់សហរដ្ឋអាមេរិកដល់វិញសម្រាប់ថាការបញ្ជូនរុករក Abraham M1 ទៅឲ្យ Ukraine គឺអាមេរិកសម្រាប់ហៅនៅពេលនេះនៅតែពេលបញ្ជូនទៅឲ្យ Ukraine តែប៉ុណ្ណោះសរុបរុករករបស់ពួកប្រចាំប្រទេសដែលបញ្ជូនទៅឲ្យ Ukraine ប្រភេទទុនធุนគឺប្រមាណជាង300គ្រឿងដល់ បារាំងអាមេរិកបានប្រកាសមុនគីក្នុងការបញ្ជូនរថពាសដែកទៅអ៊ុយក្រែនសម្រាប់អាមេរិកផ្ទាល់បញ្ជូនរថពាសដែកប្រភេទប្រតឡៃនិង Straiger រហូតដល់ទៅ200គ្រឿងហើយបើតាមដំណឹងរបស់ថារថពាសដែកនោះចូលដល់ទឹកដីអ៊ុយក្រែនរួចទៅហើយចេះស័កឯកទេសសាងសង់ផ្ទះប្រតិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះប្រតិកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើប សូមតំណាក់តំណងតាមលេខ077 27 27 27 095 48កា8និង068 80កា9